Point of sale សារៈសំខាន់ក្នុងវីដេអូនេះអាចឲ្យអ្នកប្រើយល់ដឹងពីរបៀបលក់ទំនិញនិងបិទបញ្ជីប្រចាំថ្ងៃក្នុងផ្ទាំងកម្មវិធី POS ដើម្បីប្រើសូមបញ្ចូលឈ្មោះគណនីអ្នកប្រើនិងពាក្យសម្ងាត់បន្ទាប់មកសូមចុចយល់ព្រមនេះគឺជារូបរាងកម្មវិធីផ្ទាំង POS សម្រាប់លក់ទំនិញលោកអ្នកក៏អាចជ្រើសរើសនៅទំនិញណាមួយដែលលោកអ្នកគិតថាចង់លក់បន្ទាប់មកចុចទៅលើទំនិញនោះឧទាហរណ៍ខ្ញុំចង់លក់កាហ្វេលោកអ្នកអាចធ្វើការជ្រើសរើសប្រភេទកាហ្វេណាមួយផ្សេងទៀតដែលលោកអ្នកត្រូវការចង់លក់ឧទាហរណ៍កាហ្វេរតនគិរីកំប៉ុងលោកអ្នកក៏អាចធ្វើការកែប្រែនៅចំនួនកំប៉ុងរបស់ទំនិញនេះផងដែរដើម្បីកែប្រែសូមចុចទៅលើទំនិញបន្ទាប់មកចុចคลิกពីរដងទៅលើវាសូមវាបញ្ចូលចំនួនដែលលោកអ្នកត្រូវការឧទាហរណ៍ខ្ញុំបញ្ចូល5មានន័យថាខ្ញុំត្រូវការលក់ទំនិញនេះចំនួន5កំប៉ុងបន្ទាប់មកសូមចុចយល់ព្រមដើម្បីកែប្រែចំនួនកំប៉ុងលោកអ្នកក៏អាចធ្វើការជ្រើសរើសនៅទំនិញផ្សេងក្រៅពីកាហ្វេនេះផងដែរដោយលោកអ្នកចូលទៅកាន់ផ្ទាំងកម្មវិធីដើមវិញដោយចុចសញ្ញារូបផ្ទះមួយនេះលោកអ្នកអាចធ្វើការជ្រើសរើសទំនិញផ្សេងទៀតដោយគ្រាន់តែចុចទៅលើវានៅពេលនេះលោកអ្នកបានជ្រើសរើសទំនិញផ្សេងៗដែលលោកអ្នកចង់លក់រួចរាល់ហើយលោកអ្នកក៏អាចធ្វើការបញ្ចុះតម្លៃទៅតាមទំនិញមួយៗផងដែរដើម្បីបញ្ចុះតម្លៃសូមលោកអ្នកចុចទៅលើប៊ូតុងមួយដែលមានសញ្ញាភាគរយបន្ទាប់មកសូមបញ្ចូលចំនួនបញ្ចុះតម្លៃរបស់លោកអ្នកឧទាហរណ៍ខ្ញុំដាក់លេខ10ស្មើនឹង 10% ចុចយល់ព្រមដើម្បីធ្វើការបញ្ចុះតម្លៃ 10% ទៅលើទំនិញដែលបាន select លោកអ្នកក៏អាចធ្វើការបន្ថែមនៅចំនួនទំនិញដោយគ្រាន់តែចុចសញ្ញាបូកនេះវានឹងធ្វើការបន្ថែមចំនួនមួយទំនិញបន្ថែមទៀតលោកអ្នកក៏អាចធ្វើការកែប្រែនៅចំនួនទំនិញផងដែរដោយគ្រាន់តែចុចទៅលើសញ្ញាមួយនេះបន្ទាប់មកបញ្ចូលចំនួនទំនិញដែលលោកអ្នកចង់បានឧទាហរណ៍ខ្ញុំបញ្ចូល20បន្ទាប់មកចុចយល់ព្រមពេលនោះទំនិញដែលលោកអ្នកបានបញ្ចូលគឺត្រូវបានកើនចំនួនដល់ទៅ20លោកអ្នកក៏អាចធ្វើការលុបនៅចំនួនទំនិញផ្សេងៗដែលលោកអ្នកគិតថាចង់ដកចេញវិញឧទាហរណ៍ខ្ញុំចង់ដកទំនិញមួយដែលមានឈ្មោះថាកាហ្វេរតនគិរីកំប៉ុងខ្ញុំធ្វើការចុចទៅលើវាបន្ទាប់មកចុចសញ្ញាខ្វែងបន្ទាប់មកទៀតនឹងមានមីសេចមួយសួរលោកអ្នកថាតើអ្នកពិតជាចង់លុបមុខទំនិញនេះមែនឬទេសូមធ្វើការចុចឆ្លើយដើម្បីលុបទំនិញនៅពេលនេះយើងបានធ្វើការលុបទំនិញមួយ record ចេញទៅតាមតម្រូវការរបស់យើងបន្ទាប់មកលោកអ្នកក៏អាចធ្វើការជ្រើសរើសនៅរង្វាស់ຂະຫນាតរបស់ទំនិញផងដែរនៅពេលដែលលោកអ្នកលក់សូមលោកអ្នក select ទៅលើទំនិញបន្ទាប់មកចុចទៅលើសញ្ញាមួយនេះលោកអ្នកនឹងឃើញຂະຫນាតទំនិញផ្សេងទៀតបើសិនជាមានលោកអ្នកគ្រាន់តែចុចទៅលើទំនិញមួយនោះបន្ទាប់មកវានឹងកែប្រែរង្វាស់ຂະຫນាតមួយនោះដោយស្វ័យប្រវត្តិលោកអ្នកក៏អាចធ្វើការកែប្រែនៅតម្លៃទំនិញបានផងដែរដោយគ្រាន់តែចុចទៅលើទំនិញណាមួយបន្ទាប់មកចុចសញ្ញាដុល្លារនេះលោកអ្នកអាចបញ្ចូលតម្លៃទំនិញផ្សេងៗទៅតាមតម្រូវការរបស់លោកអ្នកភ្លាមៗផងដែរឧទាហរណ៍ខ្ញុំកែតម្លៃពី 0.50 សេនទៅជា$1បន្ទាប់មកចុចយល់ព្រមពេលនោះទំនិញកកាកំប៉ុងនឹងឡើងតម្លៃទៅជា$ភ្លាមៗតែម្ដងបន្ទាប់ពីធ្វើការកែប្រែនៅជម្រើសផ្សេងៗរួចមកសូមលោកអ្នកចុចគិតប្រាក់ដើម្បីបញ្ចប់ការលក់សូមចុចប៊ូតុងមួយដែលមានឈ្មោះថាបង់ប្រាក់ពេលនេះលោកអ្នកនឹងទទួលបាន form មួយដើម្បីគិតប្រាក់ទឹកប្រាក់សរុបប្រើសម្រាប់បង្ហាញនៅចំនួនទឹកប្រាក់សរុបគិតជាដុល្លារប្រាក់រៀលប្រើសម្រាប់បង្ហាញទឹកប្រាក់សរុបគិតជាលុយរៀលលោកអ្នកអាចធ្វើការទទួលលុយពីអតិថិជនដោយគិតជាដុល្លារឧទាហរណ៍ខ្ញុំទទួលលុយពីអតិថិជន$10បន្ទាប់មកលោកអ្នកនឹងទទួលបានប៊ូតុងខាងក្រោមដោយបង្ហាញលេខ0ទាំងអស់មូលហេតុគឺមិនមានប្រាក់អាប់ប៉ុន្តែបើលោកអ្នកទទួលបានទឹកប្រាក់លើសពីទឹកប្រាក់ដែលតម្រូវការឲ្យបង់ឧទាហរណ៍លោកអ្នកទទួលលុយពីអតិថិជនចំនួន$20ពេលនោះលោកអ្នកនឹងឃើញប្រាក់អាប់ជាដុល្លារគឺត្រូវបានបង្ហាញលេខ10មានន័យថាត្រូវអាប់ជូនអតិថិជនវិញចំនួន$10បន្ទាប់មកលោកអ្នកមានជម្រើស3ក្នុងការប្រើទី1លោកអ្នកអាចចុចលក់ដោយមិនបោះពុម្ពវិក័យប័ត្រទី2លោកអ្នកអាចធ្វើការបោះពុម្ពវិក័យប័ត្រទី3លោកអ្នកអាចធ្វើការ cancel នៃការលក់នេះអញ្ចឹងខ្ញុំធ្វើការចុចបោះពុម្ពបាទការលក់ត្រូវបានបញ្ចប់លោកអ្នកក៏អាចធ្វើការបិទបញ្ជីប្រចាំថ្ងៃផងដែរដើម្បីបិទបញ្ជីសូមចុចផ្សេងៗបន្ទាប់មកចុចពាក្យថាបិទបញ្ជីលោកអ្នកអាចជ្រើសរើសនៅថ្ងៃខែបិទបញ្ជីណាមួយដែលលោកអ្នកត្រូវការបិទបញ្ជីទៅតាមបេឡាកូមួយបន្ទាប់មកសូមធ្វើការចុចពាក្យថាបិទបញ្ជីសូមអរគុណសម្រាប់ការទស្សនា